នរមួយពីរបាត់ពីរណាស្លាប់មួយហើយមួយទៀតរងរបួសធ្ងន់គោគោគោណាបើយើងគឺអើយលោកឯងវេទនាណាស់លោកឯងកាប់ណាស់អើយស្រីវណាលោកឯងឡើងញញើតែម្ដងបាត់ពីរបាត់ពីរអតិតកាលកាត់ភូមិទន្លៀងខូចរមតកោអូបាក់ជើងហើយបាក់ជើងខ្ទេចហើយគ្មាននោះទេបាត់បាក់ជើងហើយបាក់ជើងហើយអូអូខ្ទេចហើយអូឡើងរួចទេជួជាទ្រាំឡើងបណ្ណាកោអត់រួចដែរបាត់ទ្រាំឡើងបណ្ណាកោមិនរួចដែរគឺវេទនាណានោះមួយទៀតហាមពូស្ពីងឡានហ្នឹងហើយអូឡាន Highlander ណាពីរមកពឹងនឹងពីរតែម្ដងអូយលោកលោកបាត់មួយនេះហាមពូស្ពីងងាប់បាត់ហើយអូយលោកហើយលោកអីក៏វេទនាមិននេះ23ភូមិតលៀងខូរដែលមានតកោសស្វាជិះបាត់ខៃអត់នៅលបូតាលបូរះត្រូវការឡានប៉ែតអត់អត់ទៅខាងនេះអូយលោកហើយលោកវេទនាដល់យើងគឺឡាននោះ2 23 2 3គោ2 3 2ឯងនេះស្ពានតលៀងរបស់យើងនេះស្ពានតលៀងតែម្ដងណានេះហើយឡាន Highlander នេះមកពឹកនឹងងាប់ទាំង2បាត់ងាប់ទាំង2មិនរត់តែលបូប៉ុណ្ណឹងងាប់ដែរគោតាតែមិនដឹងបំរិះគេយកតប៉ែតគោដាក់ទៅងាប់ឲ្យមិនរួចទៀតបាក់ជើងឯណាយកព្យាបាលមិនយកទៅខ្លៃនេះបើយើងឡាន Highlander នេះឡាខ្ទេចយកមកមើលអូតិចដែរខូចខាតតិចទូចដែរនឹងបាត់តិចទូចដែរនឹងបាត់ខូចខាតតិចទូចដែរឡាន Highlander នឹងប៉ុន្តែគោពីណាអូយលោកអីលោកនៃទីតាំងកន្លែងហេតុភូមិទន្លៀងខូនរមតកោសុកស្វាធិបបានខេត្តស្វាធិបរបស់យើងគឺគោពីរក្បាលត្រូវបានរងរបួសធ្ងន់ត្រៀមនឹងងាប់របស់យើងបាទរងរបួសធ្ងន់ត្រៀមនឹងងាប់មិនរស់ទេបាទមិនរស់ទេគោតាមិនមិនរស់ណាបលមិនរស់ប៉ណ្ណឹងអាចយកព្យាបាលបានហើយចំណែកគោស្អាយព្យាបាលហើយយកទៅចូលឡនោះអានោះបាច់ពូហូយលោកអើយលោកតែចាំតែដេកលេងអត់ទេមិនណាគឺគោគេមកដែរទេបាក់ផ្លូវហើយនេះបាទបាក់ផ្លូវហើយលឺឈិតអូអត់លើស្លេងឯងច្បាស់នៅមកបងយើងរត់ថត់ខ្លាំងមែនតើបងយើងគឺអត់ទេលបុះប៉ុណ្ណឹងគឺងាប់ដែរនឹងណាគឺលបុះប៉ុណ្ណឹងគឺងាប់ដែរបាទអូតោលឿនបាទយកកូនទៅផ្ទះទៅកុំឲ្យម្ចាស់គោះគេអីនេះភូមិតលៀងឃុំរមៀងតកោសុកស្វាយទៀបបាទខេត្តស្វាយរៀងបាទគឺករណីគោត្រូវបានឡាន Highlander បុកបណ្ដាឲ្យរងរបួសត្រៀមនឹងងាប់បាទត្រៀមនឹងងាប់ហ្នឹងហើយអើយលោកអើយលោកណាសូមសមត្ថកិច្ចមកផងសមត្ថកិច្ចហ្នឹងហើយមកមើលផងចូលលោកបាទពុះគោអូខេលើហើយអរគុណច្រើនបងណាទីតាំងកន្លែងកាត់ហើយដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1ភូមិទលៀងខូនរមែនតកោស្រុកស្វាយទៀបបាទនឹងខេត្តស្វាយរៀងបងប្អូនយើងពីករណីមុននឹងគឺបកគោដែរនៅខាងលិចផ្សារស្វាយជ្រុំម៉ូតូបកគោរងរបួសធ្ងន់ឥឡូវនេះឡានបកគោយ៉ាងនេះពីករណីដែលខ្ញុំទទួលបានគឺបកគោពីករណីតែម្ដងបាទពីករណីអូកំលឿនពេកអូនឡានអូយអាលឿនណាស់លោកអើយឡានលឿនស្លាវហ្មងឡានស្រាវហ្មងណាកន្លែងហ្នឹងបុកថ្ងៃមុនដែរហ្នឹង2នាក់3000ហ្នឹងអូយវេទនាណាស់លោកអើយឡានលេខម៉ានអត់ប្រាក់ផ្លាក់លេខ 2A10AN 2264បងគោទាំងអស់មានមានក្បាលគោទាំងអស់បងគោទាំងអស់មានមានក្បាលមុនអូតែ2ទេអូចាប់បាត់ហើយណាក៏ពីករណីគឺបងគោពីករណីហ្នឹងណានឹងមិនមែនបុកលហុងទេណាណាគឺបងគោបាត់បងគោ
អតិតាកន្លែងកាត់ហេតុដែលតាមបណ្ដោយផ្លូវជាតិលេខ1ត្រង់ចំណុចអាភូមិទន្លៀងឃុំរមេតកោលហើយយកទៅប៉ែតបីប៉ែតទៅនឹងមុខទីប៉ែតនេះមុខប៉ែតហ្នឹងអត់យកព្យាបាលទេលោកអើយលៀនលបួលទេបងអូបាក់ជើងហើយហ្នឹងមុខប៉ែតមុខប៉ែតមនុស្សប៉ែតមនុស្សមិនមើលសត្វណាទីតាកន្លែងកាត់ហេតុភូមិទន្លៀងឃុំរមេតកោលសុកស្វាយទាបបាទនៅខេត្តស្វាយរៀងអូនេះញាក់ប្ដីហើយបាក់លោកហ្នឹង2អើយនៅការងារស្អីទេមួយថ្ងៃមួយថ្ងៃនឹងគាត់នឹងជាការងារស្អីគាត់ទេដើរចុះដើរឡើងហ្នឹង3 4អ្នកម៉ែកូននឹងដើរចុះដើរឡើងតាមផ្លូវជាតិហ្នឹងណាអត់ទេបើសិនជាមានស្មៅស្អីមិនថាទេណាតាមផ្លូវជាតិមានស្មៅណាលោកហើយហើយក៏ដើរចុះឆ្លងចុះឆ្លងឡើងឆ្លងចុះឆ្លងឡើងមិនដឹងជាការងារស្អីគាត់ទេដូចប្រាប់ថាមើលតែឲ្យទៅក្នុងពាក់លីអូក៏មិនស្អីដែរដើរបង្ហាញចេះខ្មាស់យ៉ាងមិនចេះខ្មាស់គេទេនៅគេឲ្យប្រមាណនេះណាត់ទីតាកន្លែងកាត់ភូមិតលៀងខូនរមេតកោសុកស្វាយទៀបបាទនៅខេត្តស្វាយរៀងតែម្ដងណាគឺនៅខាងស្វាយទៀបបាទស្វាយទៀបកន្លែងហ្នឹងណាមិនដឹងយ៉ាងម៉េចយ៉ាងម៉ាទេបងយើងខ្ញុំមិនដឹងទេអ្វីដែលសំខាន់បំផុតយើងគួរធ្វើការផ្សាយផ្ទាល់ទីតាកន្លែងកាត់ភូមិតលៀងខុំរមេតកោសុកស្វាយទៀបបាទនៅខេត្តស្វាយរៀងណាយ៉ាងមិនយ៉ាងម៉ាយើងគឺគោពីរក្បាលត្រូវបានអស់មកខាងផ្លេកក្រុងអស់ខ្សែទៀបមកហើយសួរទៀបមកហើយនេះភូមិតលៀងខូនរមេកោអូបាក់អូអូបកាច់អូបកាច់អូអូបកាច់បកាច់ឃើញបលិសមកខ្លាច់បលិសចេះខ្លាច់បលិសដល់ណាណាឥឡូវគេយកសមត្ថកិច្ចមកហើយណាសមត្ថកិច្ចបានដល់គេថាសមត្ថកិច្ចខេត្តក៏ស្រុកគេនេះណាទីតាំងកន្លែងកាត់ហេតុភូមិតលៀងខូនរមេកោស្រុកខ្សែទៀបបានខេត្តស្រុកនេះឥឡូវនិយាយឃើញមានវត្តមានសមាជិកមក4នាក់ហើយបាត់4នាក់ហើយអើយលោកហើយលោកអីក៏វេទនានេះនៅអូឡានប៉ែតមកល្មមបាត់ឡានប៉ែតមកល្មមនេះនេះណាកំពុងត្រៀមនឹងដឹកសង្គ្រោះយកទៅសង្គ្រោះណាដែរបងយកទៅប៉ែតណាដែរបងហេយកកោតយកកោតណាដែរមិនយកទៅទេចុះលោកអីដឹកអីខ្ញុំមកដឹកជ្រូកគេទៅអូចាំគេបាទបាទអូតែមិនមែនទេអត់លើតិចជក់ខែកដឹកឡើយហ៎ទៅជិតខែកដឹកឡើយនេះបាទណាដល់នឹងខែកដឹកឡើយអញ្ចឹងឯងអត់ទេបើយើងជាដោយសារតែគោយើងនឹងថាមិនដឹងជាការងារស្អីគាត់ទេបបអូយើងមើលផ្លូវឈៀតហ្នឹងនេះមានស្មៅស៊ីអត់មើលណាមានស្មៅទៅទៅទេហ្នឹងហើយមកធ្វើសរសៃលោកអាចដើរចុះដើរឡើងឆ្លងចុះឆ្លងឡើងហ្នឹងឯងដើរចុះដើរឡើងទ្រីនឹងជាការងារស្អីគាត់ទេឥឡូវយើងឃើញតែគេបុកនេះហ្នឹងឯងមើលឡោស្វាស្មៅដែរបងយកមើលមានស្មៅលើផ្លេកខ្ញុំងឹតអញ្ចឹងមើលវាមិនឃើញអញ្ចឹងនេះមើលទៅមានស្មៅអត់ហើយវាដើរចុះដើរឡើងឆ្លងចុះឆ្លងឡើងឥឡូវយើងឃើញថាគេបុកបាត់ហើយណាហើយលបួររបួសធ្ងន់ណាហើយលបួរមិនរស់ទេ 100% ដឹងមិនរស់ហ្មងដឹងតែងាប់ហើយណាខ្ញុំនិយាយចាំដល់ស្អីដល់ស្អីដល់ស្អីតែគោគេមិនយកព្យាបាលទេមុខសំបីរបស់ប៉ែតប៉ែតអត់យកព្យាបាលផងទេមកលបួរកន្លែងហ្នឹងណាបងមិនដឹងគ្រាចោលអីដល់ពេលគោយើងធ្វើមិនដឹងចោលសើចនឹងមុខប៉ែតអូយើងបងមិនគ្រាចោលហើយមិនដែរគោអត់គ្រាចោលគាត់គ្រាអត់រួចណាទីតាកន្លែងការ៉ាត់ភូមិតលៀងខូនរមេតកោសុកស្វាធិបាទនៅខេត្តស្រីនតែម្ដងឥឡូវយើងឃើញវត្តមានសមាជិកមកទីតាំងកន្លែងការ៉ាត់ហើយដែរគឺសមាជិករបស់ខាងណានេះហ្នឹងហើយអូហ្នឹងហើយ
នេះបើយើងឥឡូវយើងបានត្រាប់ទៅផ្សាយទេហើយជួយ share ផងដើម្បីដឹងដល់ប្រជាគូមកមកដល់មុំបាទសមាជិកខាងសុខាមកដល់ហើយនេះណាសមាជិកស្វាយទៀបមកដល់ទីតាំងកន្លែងកើតហេតុហើយទឹកដីស្វាយទៀបភូមិទលៀងខូររមេតកោសុកស្វាយទៀបបាទនៅខេត្តស្វាយរៀងបាទគឺរថយន្តបុកគោគោមានតែយកទៅវះហ្នឹងហើយចាំថាហ្នឹងដល់តែគេមិនយកទៅព្យាបាលទៅដើរចុះដើរឡើងដើរចុះដើរឡើងប្រហែលអ្នកម៉ែកូនហ្នឹងហើយមើលបងអីមើលមានអាយតំណប់អត់ហើយមានលោអត់ទេមើលទៅទេហ្នឹងហើយដើរស្រាតចឹងហើយមិនចេះខ្មាស់គេទេហើយមើលដើរចឹងងាប់បាទអើយអញស្ដាយស្ដាយហ្មងទីតាំងកន្លែងកើតភូមិទលៀងខូនរមេតកោសុកស្វាយទៀបបាទនៅខេត្តសរៀងគឺរយន្តម៉ាក់ Highlander បុកគោ2ក្បាលបណ្ដាលឲ្យរត់របួសធ្ងន់ត្រៀមនឹងងាប់ទាំងព្រឹកហើយគេពីកដីនេះគឺនៅស្វាយជ្រុំមួយកដីដែរបកគោដែរម៉ូតូបកគោតែរងរបួសធ្ងន់មនុស្សគោដេកបាទរបួសធ្ងន់ដែរគោតែក៏ងាប់ដែរគោនោះយ៉ាងហីឲ្យតែរបួសដល់ងាប់ឯគោឲ្យតែបុករបួសដល់ងាប់ហើយអានេះឡាន Highlander បាទ Highlander នៅតែប្រាក់ផ្លាក់លេខភ្នំពេញ 2AN 2264បាទ2264ឡើយឃើញថាវត្តមានសមត្ថកិច្ចចរាចរណ៍ស្រុកស្វាយទៀបមកដល់ទីតាំងនៃកន្លែងកើតហេតុដែរហ្នឹងហើយយ៉ាងមិនយ៉ាងម៉ាដែរបងយើងនេះនេះគឺខូចខាតតិចដែរតិចដែរបាទធ្វើអស់ត្រឹម1000 2000ដុល្លារហ្នឹងមិនច្រើនពេកទេនេះចូលកាត់ចោលយ៉ាងណាហ៎នេះកាត់ហើយចោលយ៉ាងណាអូខេយ៉ាងណាហ៎អូយ៉ាងណាណាឡើយយើងឃើញដាក់គោពីរក្បាលគឺរងរបួសធ្ងន់តែម្ដងគឺត្រៀមនឹងងាប់ហើយចំណែកខ្ញុំទទួលបានករណីនៅខាងខេត្តស្រៀងថ្ងៃនេះគឺមានរហូតដល់2ករណីគឺបកគោទាំង2ករណីតែម្ដងថ្ងៃហ្នឹងដែលយើងទទួលបានក្នុងក្រុម AK A+ New ដែលក្រុម Telegram ទទួលព័ត៌មាននេះហ្នឹងហើយគឺទីតាំងទី1នេះគឺនៅខាងលេខផ្សារស្វាយជ្រុំហើយករណីទី2នេះគឺនៅខាងកើតទីរួមខេត្តស្វាយរៀងនៅឡើយគេឃើញវត្តមានសមាជិកចរាចរណ៍នៅសមាជិកនេះបងប្អូនយើងចាប់បាត់ហើយហើយមើលបបអូយើងមើលនេះមានលោនៅតែទេហ្នឹងមើលទៅហើយអៅតូណូគ្មានដែរហើយដើរចុះដើរឡើងហ្នឹងតាមផ្លូវហ្នឹងឲ្យមនុស្សលោកមើលហ្នឹងហើយអាណាតមានអរងញុយណាស់ស្រាប់អីស្រាប់ទៅអាណាតមានអរងមួយវាចុះដើរចុះដើរឡើងដើរចុះដើរឡើងហ្នឹងអានេះអតិតាកន្លែងកាដាតភូមិតលៀងខុនរមេតកោសុកស្វាទៀបបាត់ដកខែស្រៀងតែម្ដងពងហនកក់ជើងគូមុនបានកក់ជើងមុនបានមុនកក់ជើងក្រោយបានក្រោយណាបងអុយឥឡូវចុកដៃកាន់ទូរស័ព្ទរកចុកដៃតែសរសើរយំមិញរបស់យើងគឺសរសើរកម្មវិធី1 3ប្រព័ន្ធ3ស្ត្រីខ្ញុំសរសើរលោកពូម្នាក់ដែលមិនមែនជាកីឡាករទេអូខេមិនមែនជាកីឡាករទេណាគាត់អាច3ឈ្នះព្រមសំណាងដែលជាកីឡាករលំដាប់ប្រទេសខ្ញុំបានសរសើរអ៊ំប្រុសនោះសរសើរមែនហើយសរសើរខ្ញុំលើនិយាយមក3បានជាង38ម៉ោងហ្នឹងហើយហើយខ្ញុំកាត់ទទួលសាប់កាន់ជាប់ហ្នឹងតែអ៊ំប្រុសម្នាក់នោះគាត់3ប្រព័ន្ធឈ្នះព្រំសំណាងដែលជាកីឡាករលំដាប់ដែលហាត់រាល់ថ្ងៃបាទរត់មួយថ្ងៃហើយវាយរាល់ថ្ងៃហាត់រាល់ថ្ងៃប៉ុន្តែគាត់អាចបំបាច់ឯកតកម្មឈ្នះកីឡាករព្រំសំណាងពិតជាមិនធម្មតាថាចំណេះហើយនឹងជំនាញអញ្ចឹងគាត់ជំនាញរបស់គាត់យើងក៏សួរជំនាញគឺជំនាញ3កូនអញ្ចឹងក៏ធ្លាប់3កូនតាំងពី1ខែរហូតដល់1ឆ្នាំអញ្ចឹង3ប្រព័ន្ធហ្នឹងមួយថ្ងៃរឹកអីខ្លាចអញ្ចឹង
នៅគាត់3កូនរហូតចាប់ពីមួយខែរហូតដល់មួយឆ្នាំយ៉ាបីហើយព្រមស្នាក៏និយាយនឹងខាងវាយទៅសោអ៊ំនឹងណាអើក្មួយហានកាក់គឺក្នុងហងមនុស្សទេបាទមនុស្សទេឥឡូវទីតាំងកន្លែងកើតភូមិទលៀងខូនរមែនតកោសុខសុវត្ថិបាទដល់ខេត្តស្វាយរៀងណាអខូចាឥឡូវយើងបិទកាឡៃតែប៉ុណ្ណេះវត្តមានសមត្ថកិច្ចចរាចរមកហើយហើយគូក៏ត្រៀមនឹងងាប់ដែរមនុស្សទេដើមមនុស្សហើយណាឥឡូវអខូចារកការថាអធិប្បាយបើសិនជាមានការលុលុខ្វះខាតត្រណាមសំរុំឬក៏មិនចំអក្សរប្រណាសសំខាន់តែបន្តដល់ខ្ញុំនៅក្រុមការងារផងដែរបាទកណ្ដាលដៃខ្ញុំសូមអរគុណសូម